บาดแผลนี้ยังมักไปเยี่ยมปีกัมพูติสได้ถึงพรำขนมเรื่องสามกกได้มีน้ำลายปรากาบ้านดอกปีปัจจุบันยังทลอบมือเรื่องรุ่ยมักหายแต่ปอนหนึ่งเรื่องสามกกหรือก็หายทางนกโกบีจีเรื่องใบบวชศาสจันดอกละใบละบานบังกอบดอยยึดศาสละใบกอลหนึ่งติสได้จีชราหูหายน้อมอ้อยใบกำหนดปัญญาเนตุสนาថ្ងៃនេះខ្ញុំសូមបន្តលើកឡើងនៅទិសដីចំនួន5ដែលមានតម្លៃអត្តន័យអាចយកមកប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងទាំងអស់គ្នាបានទី1គេបានលើកឡើងថាមិត្តភក្តិគ្មានអ្វីគួរឲ្យខ្លាចសត្រូវក៏គ្មានអ្វីគួរឲ្យខ្លាចដែរតែមនុស្សដែលជាមិត្តផងជាសត្រូវផងទើបគួរឲ្យខ្លាចបំផុតវាមិនខុសទេរាល់ថ្ងៃក្នុងសង្គមយើងសម្បូរណាស់មនុស្សប្រភេទ VIPC opនឹងចាំបែងជើងផ្ដួលនៅពេលដែលយើងភ្លេចខ្លួនឬឡែងមានប្រយោជន៍សម្រាប់គេទៀតមនុស្សប្រភេទនេះជាមនុស្សបែបមិត្តផងសត្រូវផងដែលគេអាចចូលគៀកយើងនិងបង្កគ្រោះថ្នាក់ដល់យើងសាហាវជាងសត្រូវពិតរបស់យើងទៀតព្រោះសត្រូវពិតយើងអាចដឹងខ្លួនមុននិងតែងប្រុងប្រយ័ត្នចំពោះគេមិនងាយឲ្យមកក្បែរបានឡើយហេតុនេះត្រូវដឹងឲ្យច្បាស់នរណាជាមិត្តពិតនរណាជាសត្រូវពិតនិងនរណាជាមិត្តក្លែងក្លាយទិសដីទី2បើអ្នកគួរទៅទៅបាត់ទើបអ្នកគួរមកអាចមកបានបើសិនជានរណាម្នាក់ចាក់ចេញពីជីវិតអ្នកមិនចាំបាច់យំសោកបោកខ្លួនសោកស្ដាយគេទេព្រោះការដែលគេចេញទៅវាជាការផ្ដល់ឱកាសឲ្យមនុស្សដែលគួរចូលមកអាចចូលមកបានចូលបើកផ្លូវឲ្យអ្នកដែលមិនស័ក្តិសមនឹងនៅជាមួយអ្នកចេញទៅនឹងទទួលអ្នកដែលស័ក្តិសមជាងនោះទី3បើមិនអាចរកចង្វាយល្អឲ្យខ្លួនឯងបានបង្កើតចង្វាយល្អឲ្យខ្លួនឯងមួយទៅបើធ្វើការឲ្យគេចាំបាច់ណាស់ត្រូវមានចង្វាយល្អដើម្បីទទួលបានលក្ខខណ្ឌការងារសមរម្យនិងការអភិវឌ្ឍខ្លួនកាន់តែខ្លាំងបើពុំមានចង្វាយបែបនេះទេធ្វើការឯករាជ្យជាចង្វាយខ្លួនឯងវាប្រសើរជាងទី4បើមានអ្នកសម្ដែងល្ខោនគឺត្រូវតែមានអ្នកមើលល្ខោនសប្ដថ្ងៃហ្នឹងមិនខ្វះទេការសម្ដែងបំផន់ផ្នែកធ្វើល្អនៅនឹងមុខតែក្រៅខ្នងយ៉ាងមិនខ្លះយើងក៏មិនដឹងតែពេលខ្លះបើទោះបីជាយើងដឹងថាគេសម្ដែងក៏យើងអាចក្លែងធ្វើជាអ្នកទេសនាបានដែរដោយបណ្ដាលឲ្យគេសម្ដែងតាមចិត្តចុះគុំតែបណ្ដោយខ្លួនឲ្យចូលអន្ទាក់គេទៅបានហើយបែបនេះយើងអាចហៅបញ្ញាទៀតថាចារកម្មឡងដែលយើងធ្វើពុតជាចាញ់ល្បិចគេហើយបានឆោតគេឲ្យចូលអន្ទាក់យើងវិញទិសដីចុងក្រោយទិសដីទី5ទេវតាមានភ្នែកជញ្ជាំងមានត្រចៀកបើមិនចង់ឲ្យគេដឹងលុះត្រាតែគុំប្រព្រឹត្តសង្គមសព្វថ្ងៃជាសង្គមបច្ចេកវិទ្យានិងមានការតាមដានសន្តិសុខខ្ពស់ហើយនេះយើងដាច់ខាតមិនត្រូវប្រព្រឹត្តអំពើពុំកប់បីណាដែលខុសចាក់នឹងច្បាប់ឡើយព្រោះមុននឹងក្រោយវាគង់តែបែកធ្លាយដោយសារផុសតាងណាមួយឬដោយសារមនុស្សចំណិតទំលីវាចេញមានតែវិធីមួយយ៉ាងគត់ដែលគុំឲ្យបែកការគឺគុំប្រព្រឹត្តទង្វើខុសឆ្គងទាំងនោះអីបាទសូមអរគុណ